phục phục nè nè bảo mẹ coi nhỉ. Ê bảo mẹ còn đây lo chưa lục anh đây. Ồ anh song say nè. Anh song say nè tang đã snai đã ấy ta nưng chắc ba phục xong rồi được xong. លីសាទៅណាមិនទៅតែជិះរត់ទៅរកប៉ាអ៊ំឲ្យជួយទៅវិញតែប៉ុណ្ណេះមិនដឹងជិះមានរឿងអីទៀតទេប៉ាអ៊ំអើយសើចសប្បាយទៀតហើយសប្តាហ៍នេះមកចុះមិនហើយមកអង្គុយអង្គុយមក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 មួយអត់ប្រភិញដល់នេះតាមងារពួកឯងកាងារប្រធានភូមិពួកឯងគ្មានអត់ត្រូវនៅតែរងខ្វែទេប្រាប់ពួកឯងកាងារប្រធានភូមិត្រូវចុះតាមភូមិត្រូវមើលតាមផ្ទះមើលថាតាមផ្ទះមានបញ្ហាអីអត់មើលទាំងកឡោទឹកកឡោភ្លើងគេផងកាងារពួកឯងនៅក្នុងរងខ្វែទាំងពួកឯងចេះទេពួកឯងណែនមេភូមិខូចជាតែបងគួយជំនុំមួយកើតគាត់រកគាត់បំរើប្រជាជនអីមកកើតបើថាមិនធ្វើកើតទុកខ្ញុំធ្វើម្ដងបានប្រដីណាឲ្យតែមកលើកណាក៏បានឥឡូវពួកឯងមានយ៉ាងអត់ថាគ្រួសារខ្ញុំឥឡូវក៏មិនតែក្រោយពុនខ្ញុំពងឲ្យយកគ្នាតាមខ្នល់ជួយមករកប្រឹងមេភូមិឥឡូវប៉ណ្ណឹងធ្វើការបានណាប៉ណ្ណឹងតែក្រោយមិនដឹងទៅជាយ៉ាងណាទេពាក់មីមកប្រដឹងដល់លោកមេភូមិទៀតហើយតែបញ្ហានេះបញ្ចប់ដោយរបៀបណាចាំមើលប៉ាអ៊ំរួចខ្លួនដែរឬទេកម្មវិធីផ្ទះលេខ1ផ្ទះលេខ2ខ្សែជូនទស្សនារៀងរាល់ថ្ងៃអាទិត្យវេលាម៉ោង12ដល់ម៉ោង1រសៀលតាមរយៈកញ្ចក់ទូរទស្សន៍ PNN តែមួយគត់កម្មវិធីនេះនាំមកជូនដោយ Yes I can Yes we can បាក់កាលើសពីភេសជ្ជៈបើកម្លាំងនេះនេះ RX អាចជួយអ្នកបានស្ត្រីមានផ្ទៃពោះក៏ញ៉ាំបានត្រូវការអីទៀតនិយាយអូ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 រ៉ាទេអ៊ីណូមីញ៉ាំហើយចង់ញ៉ាំទៀតភេសជ្ជៈបូការីស្វេតផ្ដល់នូវសុខភាពល្អជាមួយអីចឹងបូការីស្វេតត្រាប៊ីអានឆាវ៉ាន់កាន់តែសប្បាយរ៉ាឌីរ៉ាឌីបន្ថែមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រ៉ាឌីរ៉ាឌីបូកាតែបៃតងពិតពិតសម្រាប់អ្នកស្រឡាញ់សុខភាពបូកាមានមីឆុងលេខ1របស់ប្រទេសកូរ៉េមីស៊ីនរ៉ាមៀនគ្រាន់តែលឺក៏ដឹងថាឆ្ងាញ់អាជីណូម៉ូតូផលិតពីដំឡូងមីអាជីណូម៉ូតូហៃដេកក្រូប្រអប់ធំថ្មីចំណេញជាងដេកក្រូកំប៉ុង5000រៀលក្នុងមួយប្រអប់